ហើយយើងនៅណាម៉េចក៏មិននាំយើងផ្ទះហើយនាំយើងមកទីនេះអីយកទៅផ្ទះយើងវិញម៉ែម៉ែម៉ែស្ដាប់ខ្ញុំម៉ែយើងឡើងមានផ្ទះអីទៀតអីព្រោះផ្ទះយើងឆេះអស់ហើយណាម៉ែហើយឥឡូវអីក៏យើងឡើងមានដែរយើងមានតែ2នាក់ម៉ែកូនហ្នឹងឯងម៉ែតើម៉ែកុំភ័យហ៎ចាប់ពីថ្ងៃហ្នឹងទៅខ្ញុំនឹងខំប្រឹងដើរលក់នំហោលុយចាំម៉ែណាម៉ែណាណែអឯងកុំមកចែកថានៅសុកសុកឯងផ្ទះឆៃអីឯងកុំមកចែកមកថាកុំមកកុហកយើងអាណាទៅជឿយូរទៅឯងអ្នកធ្វើកូនយើងក៏ចែកកុហកយើងដែរយកទៅផ្ទះយើងវិញណាម៉ែជីវិតយើងកាប់ពីមិនសមមិញណាវាអត់ដូចថ្ងៃហ្នឹងទេពួកអីដែលយើងមានកាប់ពីមិនសមមិញវាបាត់បង់អស់ហើយចាប់ពីថ្ងៃនេះទៅយើងត្រូវតែប្រឹងរស់ដល់3ថ្ងៃនេះហើយនឹងថ្ងៃស្អែកណាម៉ែកុំចំបើមានកលដៅបន្តកុំចំបើដួលហើយត្រូវក្រោងឈរមួយដំដងហើមនៃការខំប្រឹងតស៊ូស៊ូស៊ូក្រុមយ៉ាងនឹងល្អប្រសើរកុំឈប់កុំចង់ចាញ់ផ្លូវជីវិតកុំឈប់បើដួលហើយត្រូវក្រោងដើរឆ្លងកាន់រឿងជីច្រើនអំប្រសាំងជាអ្នកជូនដំណើរត្រូវប្រាពេលវេលាឲ្យមានន័យដួលនៅកន្លែងណាត្រូវងើបនៅកន្លែងនោះកុំឈប់ឲ្យសង់បោះបង់គឺគ្មានដំឡៃទោះជើងដើរមិនបានឆ្ងាយដូចគេតែមួយចំហ៊ានពិតមានន័យទោះមួយចំហ៊ានខ្ញុំមកខ្លីតែខ្ញុំមិនចូលចាញ់ប្រាប់ខ្លួនឯងជានិញកុំឈុំដាស់សិនតែងពេលគេផ្ចាញ់ទូគេព្យាយាមទាញតែខ្ញុំឲ្យថយក្រោយវិញមិនចាញ់ខ្ញុំត្រូវឈ្នះដើរទៅវាផ្ដើមចេញពីក្តីសម័យមួយដែលចិត្តរលត់ព្រោះតែក្តីស្រឡាញ់ចង់ខ្លាចជាអ្នកធ្វើនំតែជីវិតដូចជាមិនហើយទោះអ្វីៗវាមិនដូចយើងក្រងទុកអញ្ចឹងក៏ខ្ញុំមិនអាចបោះបង់បានដែរខ្ញុំត្រូវតែសាកល្បងទោះជាជំហានដំបូងបានខ្លីក៏ដោយតែខ្ញុំចង់ធ្វើដំណើរទៅហូវីខ្ញុំអត់អាចបោះបង់បានទេបើមានកលដៅបន្តកុំឈប់បើដួលហើយត្រូវក្រោងឈរមួយដំណក់ដង្ហើមនៃការខំប្រឹងតស៊ូអ
Oh!
យើងឡើយណាម៉េចក៏មិននាំយើងផ្ទះហើយនាំយើងមកទីនេះអីយកទៅផ្ទះយើងវិញម៉េចនៅកន្លែងណាត្រូវងើបនៅកន្លែងស្ដាប់ញោមណាយើងឡើងមានផ្ទះអីទៀតអីពួតតែយើងឆែកអស់ហើយណាម៉ែហើយឥឡូវអីក៏យើងឡើងមានដែរយើងមានតែពីរនាក់ម៉ែកូនហ្នឹងឯងម៉ែតែម៉ែកុំភ័យណាចាប់ពីថ្ងៃហ្នឹងទៅខ្ញុំនឹងខំប្រឹងដើរលក់នំហោលុយចាំម៉ែណាម៉ែណាម៉ែឯងកុំមកចែកថានៅសុកសុកអីហាប់ផ្ទះឆៃអីឯងក៏មិនចេះមកថាក៏មកកុហកយើងអាណាទៅជឿយូរទៅឯងអ្នកធ្វើកូនយើងក៏ចេះកុហកយើងដែរយកទៅផ្ទះយើងវិញណាម៉ែជីវិតយើងកាពីមិនសមវិញណាវាអត់ដូចថ្ងៃហ្នឹងទេពួកអីដែលយើងមានកាពីមិនសមវិញណាវាបាត់បង់អស់ហើយគឺចាប់ពីថ្ងៃនេះទៅយើងត្រូវតែប្រឹងរស់ដល់3ថ្ងៃនេះហើយនឹងថ្ងៃស្អែកណាម៉ែមិនសមវិញណាយើងជួបរឿងអត់ល្អច្រើនយើងបាត់បង់អស់ហើយតែខ្ញុំជឿថាព្រោះការពេលមិនសមមិញយើងអត់ជួបទៀតទេណាម៉ែម៉ែត្រូវតែជឿលើកូនណាម៉ែម៉ែឈប់ហូបស្រីហើយមិនធ្វើការអីទាំងអស់ចាប់ពីថ្ងៃនេះទៅចាំកូនអ្នកធ្វើការតបស្នងសងកូនម៉ែវិញណាម៉ែណាអែងកុំបំបាច់មិននិយាយធ្វើល្អដាក់យើងទោះបីយើងធ្វើល្អប៉ុណ្ណាក៏យើងមិនដែលបានល្អទេចឹងទៅឯងរស់នៅបែបឯងយើងឯងរស់នៅបែបជីវិតយើងយើងមិននៅទេយកទៅផ្ទះយើងវិញម៉ែម៉ែចង់ទៅណាយើងឡើងមានផ្ទះទៀតឯណាផ្ទះយើងឆែកអស់ហើយរឿងនឹងម៉ែត្រូវទទួលស្គាល់ការពិតមិនដាមកយើងស៊ីដែរមកពីយើងនេះយើងនេះមកដែរពីមិនបានកាបន្តគេមិនដាមកយើងស៊ីយើងនេះវាអត់បានកាយើងដឹងខ្លួនឯងក៏បានយើងនេះវាអន់យើងនេះវាអន់ណាThank you.
បានចាបានគេមិនដាំបាយយើងអីយើងនេះវាអន xong giả mùi mình nè còn tha nhóm ớt miên lôi bất mê nó mình bê để nhóm thổ ba ná nhóm cho tao ơi mình ấy tụ bay tích rồi có tròn cả đau thì nhóm cho tao ơi mình đây tích cả đây tràn cả đây tăng vì ngay những chuộc ai nập xa nè ai mình con ban ơi lùi dương nè xong bay tầm rồi ra lùi không ai thế nè hai ai mà pháp dương nè vì mình xì khí nè chỉ muốn tất cả một phép là bà anh sao mình ơi nhóm xong bê mà giả tiệt mà nó mình nè
េខ្ញុំរកបានណាទៅច្រនក្តៅក៏ខ្ញុំយកទៅសងមីងដែរយើងទុកពេលឯងតែឯងត្រូវតែអោយអ្វីមួយមកឲ្យយើងដល់ថ្ងៃនេះព្រោះយើងមកហើយវាមិនអាចទៅវិញនៅដៃទៅទេបានទេព្រោះថាជាច្បាប់របស់យើងមីងតែឥឡូវហ្នឹងខ្ញុំមានលុយសំបីមួយរៀលហ្នឹងមីងมันមានចោះពីលើកង់ឯងចិត្តថាកង់នេះជាការប្រាក់របស់ឯង10ថ្ងៃមកចាស់នៅទីនេះយើងមិនចង់ប្រើសកម្មភាពមិនល្អនៅទេឆាប់ចាំណាមីងតែខ្ញុំមានតែកង់មួយហ្នឹងហ្នឹងហើយបងមីងយកកង់ហ្នឹងទៅខ្ញុំបានអីទៅធ្វើការរោលុយយកមកសងមីងអើបើឯងនេះមិនជួផ្លូវតលឯងរត់ដំណក់ស្រ័យអត់ចេញឯងឲ្យមកយើងតាមស្រួលតាន់យើងនិយាយស្រួលជាមួយឯងព្រោះឯងយកកង់ឯណាអត់ទេបងបងគុំយកកង់ញ៉ូវកង់ញ៉ូវអើយគុំយកកង់ញ៉ូវទៅគេថាបើធ្លាក់គឺធ្លាក់ដល់បាត់តែជីវិតខ្ញុំពេលនេះដូចនៅក្រុមបាត់ទៀតតើខ្ញុំយ៉ាងមកពីខ្ញុំមានក្តីសង្ឃឹមពេកឬក៏មកពីខ្ញុំតែទោះបីជាថ្ងៃនេះខ្ញុំជួបបញ្ហាខ្ញុំក៏មិនជឿថាពេញមួយជីវិតនឹងខ្ញុំនៅតែជួបបញ្ហាអញ្ចឹងរហូតទេជីវិតមួយនេះជួបតែរឿងអស់សង្ឃឹមច្រើនតែបើយើងមិនអស់សង្ឃឹម
ហើយក្តីសង្ឃឹមយើងនៅតែមានណាខ្ញុំជឿថាខ្ញុំអាចធ្វើបានមួយដំណក់ដង្ហើមនៃការខំប្រឹងតស៊ូស៊ូស៊ូក្រុមយ៉ាងនឹងម៉ែងើបមកម៉ែកុំឈប់កុំចង់ចាញ់ផ្លូវជីវិតកុំឈប់បើដួលហើយត្រូវក្រោងដែរឆ្លងកាន់រឿងជីច្រើនអំប្រសាំងជាអ្នកជូនដំណើរត្រូវប្រាពេលវេលាឲ្យមានន័យដួលនៅកន្លែងណាត្រូវងើបនៅកន្លែងនោះកុំឈប់ឲ្យសឹងបោះបង់គឺគ្មានដំឡៃទោះជើងដើរមិនបានឆ្ងាយដូចគេតែមួយចុងមានពិតមានន័យទោះមួយចុងហ៊ានខ្ញុំមកខ្លីតែខ្ញុំមិនដួលនៅកន្លែងណាត្រូវងើបនៅកន្លែងជួយលក់ឬក៏បោះជូនអីអត់ពូអត់មានទេអត់អត់ខ្វះអីអពូអរគុណច្រើនពូបងជឿសួរបងមិនមានធ្វើការហើបុគ្គលិកអីឬក៏អ្នកជួយធ្វើការអីអត់បងអត់ទេអូនអឺចុះបងមានធ្វើការអ្នកលាងចានជូតតុកហត់តុកអីហ៎បងអត់ទេអូនគ្រប់អស់ហើយអត់មានខ្វះសំបីតម្នាក់អីហ៎បងអត់មានទេអរគុណច្រើនណាស កែសោសលាអញមកកាងឯធ្វើមែនមុននឹងយើងឃើញសួរគេហឹមយើងមកកាងឯធ្វើនឹងហ៎ប៉ុន្តែកាងឯឥឡូវពិបាកហោដល់ហើយព្រោះឲ្យយើងរៀនអត់ចប់ហ៎ឲ្យតែបានកាងឯធ្វើកាងឯអីក៏បានដែរឲ្យតែបានលុយអឺបងម៉ែឯងដល់ចាប់លុយគេពេញតែភូមិនឹងសុបឯម៉ៃហ្នឹងក៏ចាប់ដែរណោះឥឡូវបាយបានកាងឯធ្វើឯងត្រូវយកលុយមកសងម៉ៃយើងមុនគេដឹងអត់យើងស្គាល់កន្លែងមួយគេពងធ្វើការបុគ្គលិកតែឯងហាមលក់មុខយើងយើងនាំឯងទៅក៏ព្រោះកន្លែងហ្នឹងក៏លែងការងារយើងដែរអូយឯងស្គាល់មនុស្សយើងច្បាស់តែអូយឯងហ្នឹងយើងវាស្គាល់ច្បាស់ហេតែស្គាល់កណ្ដាប់ដៃឯងមិនច្បាស់ជាងម៉េចនៅខាងយើងរឿងយើងវាយថ្ងៃមុនហ្នឹងមែនអត់ផងខ្វះការពេលខ្លួនតាមកមកតាមយើងមកចាំយើងនាំយើងជប់តកែហើយចាំជួយចែកឲ្យបងបងជួយទទួលមិត្តខ្ញុំម្នាក់ណាមិត្តខ្ញុំមកការងារអីក៏ធ្វើបានដែរគេប្រកាន់ការងារឲ្យខ្ញុំធានាឲ្យតាមអាសាហ្មងសាដូចខ្ញុំចឹងបុគ្គលិកហាងបងពិតជាពេញពិតមែនក៏ប៉ុន្តែបងយកដល់លក្ខដែលមកធ្វើការហាងបងយូរណាស់មកហើយតែបងក៏មានលក្ខខណ្ឌខ្លះខ្លះដូចគ្នា
លក្ខណ្ឌនេះក៏បានដែរបងឲ្យតើបងព្រមទទួលខ្ញុំធ្វើការនៅកន្លែងបងបងបញ្ជាក់មួយទៀតហាងបងធ្វើការទៅពេលយប់នេះយប់ក៏បានថ្ងៃក៏បានម៉ោងប៉ុន្មានក៏បានដែរបងស្រួលស្រួលពេកតែតើអូនពិបាកវិញទេព្រមមនុស្សសម័យឥឡូវសបោណាស់ចូលតាមទ្វារចេញតាមលបងបងតើប៉ុតទៅខ្ញុំមកធ្វើការកន្លែងបងហ្នឹងមិនចង់ធ្វើការតែមួយមុខទេខ្ញុំចង់ចេះចង់អភិវឌ្ឍខ្លួនឯងបន្ថែមសង្ឃឹមថាបងឯងនឹងផ្ដល់ឱកាសឲ្យក្មេងស្រីម្នាក់នេះបងជួយអូយបងគាត់ច្រើនបងគាត់ក្រោងឈរមួយដំណក់ដង្ហើមនៃការខំប្រឹងតស៊ូស៊ូស៊ូក្រុមយ៉ាងនឹងអប្រសើរកុំឈំកុំចង់ចាញ់ផ្លូវជីវិតកុំឈំបើដួហើយត្រូវក្រោងដើរឆ្លងកាន់រឿងជីច្រើនអំប្រសាំងជាអ្នកជូនដំណើរត្រូវប្រាពេលវេលាឲ្យមានន័យដួលនៅកន្លែងណាត្រូវងើបនៅកន្លែងនោះកុំឈប់ឲ្យសឹងបោះបង់គឺគ្មានដំឡៃទោះជើងដើរមិនបានឆ្ងាយដូចគេតែមួយជុំមានពិតមានន័យមួយចំហ៊ានខ្ញុំមកខ្លីតែខ្ញុំមិនចូលចាញ់ខុបពេលវេលាគឺសតើជាឱកាសនៃការរៀនសូត្រខ្ញុំអត់ដឹងថាជីវិតខ្ញុំតិចទៀតនឹងត្រូវជួបរឿងអីខ្លះហេតែពេលនេះខ្ញុំគ្រាន់តែចង់ដើរតាមក្តីសម័យរបស់ខ្ញុំខ្លួនឯងខ្ញុំអត់ចង់បដិសេធឲ្យពេលវេលាវាហួសទៅឆ្ងាយពីអីដែលខ្ញុំចាប់បានទេខ្ញុំឲ្យថយក្រោយវិញមិនចាញ់ខ្ញុំត្រូវឈ្នះដើរទៅមកធ្វើការមួយកុំឈរមើលគេសន្យាមួយយើងឲ្យមិនលក់មុខយើងឯណាអត់ទេមិនអញ្ចឹងឯងសំខាន់យើងវិញមែននៅឈរនឹងទាំងពីរតែអញ្ចឹងទៀតទឹកគេដេញក្បាលចោលបើអត់ការងារធ្វើទៀតឡើយបានជាបងមកហរដងអត់ដែរឃើញចឹងនេះបងជាម៉ូយប្រចាំនៅហាងនេះបងហូបឡើងម្ចាស់ហាងក៏ស្គាល់បងដែរអូហូបដល់ថ្នាក់ម្ចាស់ហាងស្គាល់អញ្ចឹងមានន័យថាមកញឹកញាប់ហើយមែនទេហើយចូលពួកដែរប្រសាបាយទៀះហីអ្ហ៎បានជាចូលហាងរហូតចឹងបាយទៀះក៏ហូបបាយក្រៅក៏ហូបតែវាមានម៉ោងរបស់វាមានម៉ោងមិនទៅពូបើមួយថ្ងៃបាយតា3ពេលហ្នឹងហើយស្មើនឹងពូនៅហូបក្រៅឡើយ
ម៉ោងហ្នឹងឯងគឺជាម៉ោងដែលត្រូវហូបបាយក្រៅអូនឯងនៅក្មេងអញ្ចឹងណាអត់ស្ូវដឹងអីទេតែបើអូនចង់ដឹងចាំបងបរៀនតិចទៀតណាមិត្តភក្តិពូមកជុំគ្នាសប្បាយអូនឯងចង់ចូលរួមអ្ហ៎អូយអត់ទេពូមិនកើតបើឥឡូវហ្នឹងខ្ញុំពងធ្វើការហ្នឹងអញ្ចឹងពូអញ្ជើញសប្បាយតាមស្រួលណាតែកន្លែងអូនឯងមានច្បាប់ឲ្យពូកលិតសប្បាយជាមួយភៀវអូនឯងមានដឹងអត់បានឯងចង់ចូលរួមហ៎បងទៅប្រាប់ម្ចាស់ហាងឲ្យពូបងណាស្និទ្ធគ្នាជាមួយម្ចាស់ហាងខ្លាំងណាហើយបងមកទីនេះគឺដើម្បីសប្បាយហើយឲ្យតែភៀវសប្បាយម្ចាស់ហាងគឺយល់ព្រមហើយអូនឯងទៅចូលធ្វើការអញ្ចឹងណាកំភៃរឿងម្ចាស់ហាងហៅរឿងពីគ្មានទេព្រោះអូនឯងសុវ័យមែនតែសុវ័យដើម្បីធ្វើការណាអូនៅហាងហ្នឹងមានច្បាប់ទៀតលុយម៉េះខ្ញុំអត់ដឹងផងអញ្ចឹងបើដឹងហើយមកអង្គុយចុះមកអង្គុយមួយគ្នាអត់ទេពូអត់ទេខ្លួនឯងជានិន
ិន